សេចក្តីជូនដំណឹងស្តីពីការរៀបចំពិធីប្រណាំងទូកងោអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុកឆ្នាំ2023រដ្ឋបាលខេត្តពោធិ៍សាត់មានកិត្តិយសនិងសេចក្តីសោមនស្សរីករាយក្រៃលែងសូមគោរពជម្រាបជូនដំណឹងដល់សាធារណជនឯកឧត្តមលោកជំទាវអ្នកអង្គការលោកអង្គការលោកស្រីមន្ត្រីរាជការអាជីវករម្ចាស់ក្រុមហ៊ុនសហគ្រាសនិងប្រជាពលរដ្ឋទាំងអស់មេត្តាជ្រាបថាដើម្បីចូលរួមអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុកដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យ14កើតថ្ងៃច័ន្ទ15កើតនិងអង្គារ100ខែកដិកឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី26ទី27និងទី28ខែវិច្ឆិកាឆ្នាំ2023ខាងមុខនេះរដ្ឋបាលខេត្តនឹងមានការរៀបចំពិធីប្រណាំងទូកងោខេត្តពោធិ៍សាត់ជាការរួមចំណែកបង្កើតកម្មវិធីសប្បាយរីករាយតាមទំនៀមទម្លាប់ប្រពៃណីជាតិដ៏ល្អផូរផង់របស់ខ្មែរយើងកម្មវិធីប្រណាំងទូកងោខេត្តពោធិ៍សាត់ក្នុងឆ្នាំនេះនឹងប្រារព្ធរៀបចំឡើងនាថ្ងៃសៅរ៍6រោចនិងថ្ងៃអាទិត្យ7រោចខែអាសត់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី4និងថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023ទៅតាមកម្មវិធីដែលបានគ្រោងទុកនៅដងស្ទឹងពោធិ៍សាត់ក្នុងទីរួមខេត្តពោធិ៍សាត់សេចក្តីដូចបានជូនដំណឹងខាងលើនេះរដ្ឋបាលខេត្តសូមអំពាវនាវនិងគោរពអញ្ជើញឯកឧត្តមលោកជំទាវអ្នកអង្គការលោកអង្គការលោកស្រីមន្ត្រីរាជការអាជីវករម្ចាស់ក្រុមហ៊ុនសហគ្រាសនិងប្រជាពលរដ្ឋទាំងអស់ចូលរួមអបអរសាទរទស្សនាកំសាន្តសប្បាយតាមពេលវេលានិងទីកន្លែងខាងលើដោយមេត្រីភាពទន្ទឹមនឹងនេះក៏សូមស្នើដល់មន្ទីរអង្គភាពរដ្ឋបាលក្រុងស្រុកនិងវត្តអារាមនានាដែលមានទូកងោសូមត្រៀមលក្ខណៈចុះបញ្ជីឈ្មោះទូកជាមួយអនុគណៈកម្មការរៀបចំទូកនិងបច្ចេកទេសដើម្បីទទួលបានសិទ្ធិចូលរួមប្រកួតប្រជែងជាមួយគ្នានេះរដ្ឋបាលខេត្តក៏សូមអំពាវនាវដល់អាយ៉ាដំលោកជំទាវអ្នកអង្គការលោកអង្គការលោកស្រីប្រធានមន្ទីរអង្គភាពស្ថាប័នរដ្ឋជុំវិញខេត្តអាជីវករសេវាករម្ចាស់ក្រុមហ៊ុនសហគ្រាសនិងគ្រឹះស្ថានឯកជនទាំងអស់សូមចូលរួមជាថវិកានិងសម្ភារៈផ្សេងៗចាប់ពីថ្ងៃជូនដំណឹងនេះតទៅតាមរយៈអនុគណៈកម្មការចំណូលចំណាយឬសូមទំនាក់ទំនងលោកធៀងសេងនាយកទីចាត់ការហិរញ្ញវត្ថុទូរស័ព្ទលេខ012 966 972រៀងរាល់ម៉ោងធ្វើការសេចក្តីជូនដំណឹងនេះចាត់ទុកជាការគោរពអញ្ជើញអាយ៉ាដំលោកជំទាវអ្នកអង្គការលោកអង្គការលោកស្រីមន្ត្រីរាជការអាជីវករម្ចាស់ក្រុមហ៊ុនសហគ្រាសនិងប្រជាពលរដ្ឋទាំងអស់ចូលរួមទស្សនាកំសាន្តឲ្យបានអធិកអធមដើម្បីរួមចំណែកលើកកម្ពស់វប្បធម៌ប្រពៃណីជាតិខ្មែរដ៏ល្អផូរផង់តាំងពីបុរាណកាលមកដែលជាកិត្យានុភាពជាតិនិងសក្តានុពលនៃខេត្តពោធិ៍សាត់ថ្ងៃសុក្រ800ខែស្រាប់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ខេត្តពោធិ៍សាត់ថ្ងៃទី8ខែកញ្ញាឆ្នាំ2023អភិបាលខេត្តហត្ថលេខានិងត្រាខ້ອຍរីដា